យាតុសរេចចេញជាទីមេត្រីលោកស៊ីជីងភីងប្រធានរដ្ឋចិនបានថ្លែងថានៅពេលនេះប្រទេសចិនកំពុងតែពនលឿនការកសាងដំបានការពីធនធានធម្មជាតិដែលមានឧស្សាហកម្មជាតੂអង្គសំខាន់លោកបានថ្លែងបែបនេះនៅក្នុងមហាសនนิបាតនៃភាកីហាត់លេខៃនៃអនុសញ្ញាជីវៈចម្រុះដែលបានធ្វើឡើងតាមរយៈប្រព័ន្ធវីដេអូនៅរសៀលថ្ងៃទី12ខែតុលាឆ្នាំ2021 នៅរសៀលថ្ងៃទី12ខែតុលាឆ្នាំ2021លោកស៊ីជីនពីងប្រធានរដ្ឋចិនបានចូលរួមកិច្ចប្រជុំកំពូលនៃមហាសានិបត្តិភីកីហាត់តលីខៃនៃអនុសញ្ញាជីវៈចម្រុះលើកទី15ព្រមទាំងថ្លែងសន្ទរកថាគន្លឹះតាមប្រព័ន្ធវីដេអូលោកស៊ីជីនពីងបានគូបញ្ជាក់ថាដើម្បីពង្រឹងការការពារជីវៈចម្រុះប្រទេសចិនកំពុងពលឿនការកសាងប្រព័ន្ធដំបានការពីធម្មជាតិដែលមានឧស្សាហកម្មជាតੂអង្គសំខាន់ដើម្បីជំរុញឲ្យសម្ racht បាននូវគោលដៅដែលកាត់បន្ថយការ បញ្ចេញកាបូនបន្ទាប់ពីឡើងដល់ចំណេចកំពូលនិងអភិជាក្រតភាពកាបូនប្រទេសជាតិនឹងដាក់ចេញនូវផែនការអនុវត្តស្តីពីការកាត់បន្ថយការបញ្ចេញកាបូនបន្ទាប់ពីឡើងដល់ចំណេចកំពូលនៃវិស័យនិងឧស្សាហកម្មសំខាន់ៗជាបន្តបន្ទាប់និងបង្កើតប្រព័ន្ធគោលនយោបាយកាត់បន្ថយការបញ្ចេញកាបូនបន្ទាប់ពីឡើងដល់ចំណេចកំពូលនិងអភិជាក្រតភាពកាបូនមួយបូកអិនលោកស៊ីបានបញ្ជាក់បន្ទាមថាប្រទេសជាតិនឹងបន្តជំរុញការកែលម្អរចរណាសម្ព័ន្ធឧស្សាហកម្ម និងរចនាសម្ព័ន្ធធម្មពលការអភិវឌ្ឍដោយពេញទំហឹងនៅធម្មពលអាចក៏កើតឡើងវិញនិងពនលឿនការរៀបចំផែនការនិងការសង់សាងគម្រោងនៃបុលដ្ឋានធម្មពលខ្យល់និងពនលឺព្រះអាទិត្យដោយទรงត្រីធំនៅតំបន់សមុទ្រខ្សាច់